So hello អ្នកទាំងអស់គ្នាដែលថ្ងៃនេះគឺជាប្រធានបទយើងគឺនិយាយតាក់ទងជាមួយនឹង Hamster Combat អញ្ចឹងខណៈពេលនេះគឺ mini game ដែលនៅលើ Telegram ដែលខ្ញុំធ្លាប់បាននិយាយកាលពីលើកមុនហ្នឹងគឺមាន airdrop ហើយយើងនៅមកនិយាយតាក់ទងជាមួយនឹងបាយណាំដែលអ្នកអាចធ្វើការ deposit កាក់ហ្នឹងដែលអ្នកបានរកពីកន្លងមកហ្នឹងចូលទៅកាន់បាយណាំបានផងដែរចាប់ដើមពីពេលដែលខ្ញុំ announce ទៅនេះគឺអ្នកអាចធ្វើការ depositកាក់ពី mini app hamster combat នៅក្នុង telegram របស់អ្នកនរនេះហ្នឹងចូលទៅកាន់បៃណាន់បានហើយអាចនិយាយបានថាបៃណាន់គឺជា exchange មួយដែល offer super earn high avr មែនតើនៅក្នុងការ stake រយៈពេល3ថ្ងៃសម្រាប់អ្នកដែលគាត់មាន hamster យកទៅ hold នៅក្នុងបៃណាន់ដោយអ្នកធ្វើការ stake តាមរយៈការ progress ទៅលើ bnb ការ progress ទៅលើ fd usd ដើម្បីធ្វើការ earn ទៅលើ hamster បន្ថែមទៀតក្រៅពីយើង earn នៅក្នុង mini app ហ្នឹងគឺយើងអាចធ្វើការ farming នៅក្នុងបៃណាន់បានដូចគ្នាដែលនៅអាចចូលទៅកន្លែង super earn ទៅនៅអាចឃើញ hamster combat ហ្នឹងហើយអញ្ចឹងនៅអាចធ្វើការដាក់ earn បានហើយវិធីនៅក្នុងការ deposit ខ្ញុំក៏នឹងបង្ហាញនៅក្នុងវីដេអូនេះផងដែរដែលទី1គឺយើងត្រូវតែមានគណនីបៃណាន់បើនៅអត់មានគណនីបៃណាន់ទេនៅអាចធ្វើការ register តាមរយៈតំណ link របស់ខ្ញុំនៅខាងក្រោមហ្នឹងបន្ទាប់ពីយើង register ហើយយើង complete KYC ហើយគឺយើងចូលទៅកន្លែង spot បន្ទាប់មកនៅអាចធ្វើការ search រកាក់ hamster ហើយនៅ check កន្លែង deposit មកហើយណាបើក Hamster Combat Mini Game បងអ្នកទាំងអស់គ្នានៅក្នុង Telegram ហ្នឹងអ្នកចូលកន្លែង Airdrop ទៅគឺគេមាន exchange យើងវាមានដូចជា OKX មានដូចជា Binance អីហ្នឹងគឺយេសម្រាប់ខ្ញុំ prefer Binance អញ្ចឹងយើងចូលកន្លែង Binance ហ្នឹងទៅយើងធ្វើការ input address របស់Hamster យើងនៅលើ Binance ដាក់ចូលទៅក្នុង Mini App ហ្នឹងទៅនៅពេលដល់ថ្ងៃគេ final ថ្ងៃ26ហ្នឹង Airdrop ធ្លាក់គឺគេនឹងធ្វើការ deposit ទៅកាន់ Binance ហើយហើយ Binance ក៏មាន line pool ដែរអញ្ចឹង line pool របស់ Binance តាក់ទងជាមួយនឹង Hamster Combat នេះអ្នកក៏អាចធ្វើការ stake បន្ថែមដែរដែលយើងទទួលបាន 3% នៃ supply សរុបដែលអ្នកអាចធ្វើការ stake ទៅកាន់ BNB ឬមក FD USD ដែលអ្នកអាចមាន stake នៅក្នុង Binance ហ្នឹងគឺអ្នកអាចទទួលបានចំណូលបន្ថែមដែរក្រៅពីនោះទៀតគឺយើង talk តាក់ទងជាមួយនឹង promotion របស់ Hamster Combat ដែល Binance បានធ្វើការ share prize poolប្រហែលជា $8,000សម្រាប់អ្នកដែលគាត់មានគណនី Binance ហើយ promotion ទី1គឺ first time trader បានន័យថាអ្នកដែលគាត់ register ជាមួយនឹង Binance ដែល complete ជាមួយនឹង KYC ហើយអ្នកគ្រាន់ធ្វើការ trade នៅក្នុង spot យ៉ាងហោចណាស់$20ឡើងទៅគឺឬមកនៅក្នុងឬមកក៏នៅក្នុង shooter គឺអ្នកទាំងអស់គ្នា4 user ដំបូងគឺអ្នកអត់នឹងទទួលបាន $4,000នៃ Hamster Combat token ដែលគេ share មិនមែនបាន4,000ទេបានន័យថា4,000ហ្នឹងគឺសម្រាប់ចែកឲ្យ400 user ដំបូងដែលគាត់ធ្វើការ trade តាក់ទងជាមួយនឹង Hamster Combat ហ្នឹងហើយ promotion ទី2គឺសម្រាប់បងប្អូនដែលចោះឈ្មោះហើយបងប្អូនអាចធ្វើការ trade នៅក្នុង spot របស់ shooter ចាប់ពី $100ឡើងទៅគឺបងប្អូនក៏ទទួលបានដូចគ្នាដែរយ៉ាងនេះគេបែងចែក400 user សម្រាប់អ្នកដែលគាត់ register ដំបូង400 user អ្នកដែលគាត់អត់ទាន់បាន register ហើយព័ត៌មានបន្ថែមខ្ញុំនឹងដាក់តំណ link នៅខាងក្រោមហ្នឹងហើយអ្នកដែលគាត់ចង់ join ជាមួយនឹង Hamster Combat នេះអាចទៅតាមដំណលីងក្រុមចន្តែខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតយើងមិនមែនសបាយអជាមួយនឹង Hamster Combat ហ្នឹងទេពីព្រោះ we are happy we គឺជាកាក់មួយដែលវាហៅថា cock token ណាអញ្ចឹងទៅinvest with your own risk អ្នកទាំងអស់គ្នាបើមានកន្លែងណាមួយដែលត្រូវចំណាយលុយចំណាយសូមពិចារណាធ្វើការ research ឲ្យមែនទែនតាក់ទងជាមួយនឹង Hamster Combat ហ្នឹងប៉ុន្តែបើអ្នកទាំងអស់គ្នាមានវានៅក្នុង Telegram ចឹងអ្នកអាចធ្វើការ deposit វាទៅកាន់ Binance បានតែបើតាក់ទងជាមួយនឹងការ invest ផ្សេងផ្សេងការចំណាយឆាតិការអ្នកទាំងអស់គ្នានៅក្នុងការ trade បន្ថែមការទិញ Hamster Combat បន្ថែមខ្ញុំសូមឲ្យប្រយ័ត្នប្រយែងពីព្រោះការងាររបស់ខ្ញុំគឺមួយគត់គឺមិនមែនញុះញង់អ្នកទាំងអស់គ្នាឲ្យទៅធ្វើការចំណាយលុយ trade ឬមួយក៏ចំណាយលុយទិញលក់កាក់ទេការងាររបស់ខ្ញុំគឺតែមួយគត់គឺប្រាប់អ្នកទាក់ទងពី promotion ពី event ដែលគេមាននិងរបៀបនៅក្នុងការប្រើប្រាស់តែប៉ុណ្ណោះខ្ញុំនឹងមិនពាក់ព័ន្ធរាល់ការវិនិយោគរបស់អ្នកទាំងអស់គ្នាណាមួយឡើយអញ្ចឹងរាល់វីដេអូដែលខ្ញុំធ្វើតាក់ទងជាមួយនឹង crypto គឺខ្ញុំតែងតែបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាម្ដងហើយម្ដងទៀតខ្ញុំមិនពាក់ព័ន្ធឬមួយក៏ខ្ញុំមិនផ្ដល់ advice ណាមួយតាក់ទងជាមួយនឹងការវិនិយោគរបស់អ្នកទាំងអស់គ្នាទេរាល់ការវិនិយោគរបស់អ្នកទាំងអស់គ្នាត្រូវតែធ្វើការ research ដោយខ្លួនឯងហើយមានទំនួលខុសត្រូវខ្ពស់ដោយខ្លួនឯងមិនថាអ្នកអស់ចំណេញឬមួយក៏អ្នកអស់នេះខាតបង់ទៅគឺត្រូវតែទទួលខុសត្រូវដោយខ្លួនឯងโอเค so អាចថានេះគឺជាដំណឹងល្អមួយដែរដែលអ្នកដែលគាត់បានធ្វើការ enjoy ជាមួយនឹង Hamster Combat នៅលើ Telegram កន្លងមកឥឡូវនេះអាចធ្វើការ put airdrop នឹងចូលទៅបានហើយបើតាមខ្ញុំដឹង airdrop មួយនឹងខ្ញុំចូលទៅមើលនៅក្នុង app សិន
ដែលគេនឹងធ្វើការ release នៅថ្ងៃទី26បានន័យថានៅពេលដែលយើងធ្វើការ connect deposit address របស់ Binance ចូលទៅក្នុង airdrop ហ្នឹងហើយអ្នកនរអស់គ្នាថ្ងៃទី21គឺគេនឹងធ្វើការបិទ deposit ហ្នឹងហើយបន្ទាប់មកដល់ថ្ងៃទី24គឺ Binance នឹង confirm ថាកាក់អ្នកនរអស់នេះត្រូវបានបញ្ចូលនៅក្នុង Binance ឬមកក៏ត្រូវបាន decline ចប់អញ្ចឹងមិនប្រកាសថាយើងឲ្យតែយើងដាក់ចូលយើងរួចរាល់យើងជោគជ័យណាអ្នកនរអស់នេះបើគេប្រណិតមើលដែរអត់ហើយអត់មានកែនៃ scam មានអីចឹងដែរអូខេ anyway អត់មានអីច្រើនទេមានតែប៉ុណ្្នឹងអញ្ចឹង enjoy ទាំងអស់នេះហើយបើមានសំណួរអាចសាកសួរខ្ញុំនៅខាងក្រោមបន្ថែមបានអរគុណអ្នកទាំងអស់នេះយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាយ